com community down សន្តាគារ Sun and Moon ជីវិតកសានដ៏សម្បូរបែបពាក់ព័ន្ធទៅនឹងកម្មករខាងសិនត្រីបាទធ្វើកតកម្មរឿងនេះគឺជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ដែរបាទនៅរាជធានីភ្នំពេញយើងនៅកន្លែងណាក៏ដោយប្រសិនបើខាងអ្នកបោសសម្រាមអ្នកកាប់សម្រាមមិនទៅចេញទៅប្រមូលហើយបានន័យថាគឺស្អុយឲ្យស្អុយពេញហើយទីកន្លែងបាទអញ្ចឹងបានន័យថាកម្មករសិទ្ធិជាច្រើនអ្នកបាទបានធ្វើកតកម្មទៀមទាឲ្យតកែនឹងមានការដោះស្រាយគោលនយោបាយរបស់គេ4ចំណុចការទៀមទាណាបាទប៉ុន្តែការទៀមទានេះគឺលើកទី1អត់ត្រូវទេសោះបាទអញ្ចឹងហើយពួកគាត់បន្តមកធ្វើកតកម្មនៅថ្ងៃទី27នេះទៀតបាទគឺទៀមទាចំនួន4ចំណុចឲ្យម្ចាស់ក្រុមហ៊ុនទទួលយកបាទឲ្យទទួលយកប៉ុន្តែការដោះស្រាយនោះគឺថាខាងក្រុមហ៊ុនទទួលយកបាន3ចំណុចបាទនៅសល់ចំណុច1ដែលក្រុមហ៊ុនមិនទទួលយកគឺចំណុចទី4នោះគឺថាសមតម្លើងប្រាក់ឈ្នួលប្រចាំឆ្នាំចំនួន15ដុល្លារសម្រាប់ឆ្នាំ2019បាទអញ្ចឹងគ្នាសមមួយឆ្នាំតែ15ដុល្លារទេបាទប្រាក់ប្រចាំឆ្នាំណាបាទប៉ុន្តែខាងតំណាងក្រុមហ៊ុនមិនអញ្ចឹងហើយពួកគាត់ក៏នៅបន្តធ្វើកតកម្មហើយមានខាងសហជីពខាងកម្មករគេចេញមុខដោះស្រាយដែរប៉ុន្តែអត់ទាន់មានដំណោះស្រាយបែបណាទេហើយរហូតមកដល់ពេលនេះក៏អត់ទាន់ថាត្រូវរើគ្នាដែរអញ្ចឹងកម្មការនីដែលជាកម្មករកម្មការនីដែលបោះសម្រាមកៅសម្រាមហ្នឹងគឺគាត់បន្តធ្វើកតកម្មដដែលហើយអត់មាននរណាចេញទៅប្រមូលសម្រាមទេអញ្ចឹងគេក៏លេខឃើញតាមដងផ្លូវក្នុងរាជធានីពេញតាមផ្សេងផ្សេងហ្នឹងគឺថាមានកំណត់សម្រាមច្រើនបាទដោយសារអត់មានអ្នកចេញប្រមូលហើយគេក៏លេខឃើញមានខាងកងកម្លាំង PM ឬក៏សន្តិសុខឬក៏អីផ្សេងផ្សេងគេដើរប្រមូលចំនួនដើម្បីធ្វើម៉េចកាត់បន្ថយការកំណត់សម្រាប់នោះសិនរងចាំការដោះស្រាយរវាងកម្មករកម្មការនីរបស់ក្រុមហ៊ុនសិនត្រីបាទអញ្ចឹងករណីនេះប្រជាពលរដ្ឋបានគាំទ្រទៅនឹងការទាមទាររបស់ក្រុមកម្មករទាំងអស់ដែលគាត់ទាមទារទី1សូមឲ្យក្រុមហ៊ុនទូទាត់ប្រាក់ឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ទី2ទូទាត់ប្រាក់បំណាច់អតីតភាពការងារតាមប្រកាសរបស់ក្រសួងការងារទី3ស្នើសុំដំឡើងប្រាក់ឈ្នួលប្រចាំឆ្នាំចំនួន15ដុល្លារសម្រាប់ឆ្នាំ2019ទី4បញ្ហាផ្សេងផ្សេងបាទប៉ុន្តែក្រុមហ៊ុនបានបដិសេធចំណុចទី3បាទគឺចំណុចសុំ15ដុល្លារហ្នឹងបាទអញ្ចឹងហើយដោយផ្ដល់ជូនត្រឹមតែ6ដុល្លារអញ្ចឹងក្នុង15ដុល្លារក្រុមហ៊ុនសុំផ្ដល់ជូនតែ6ដុល្លារតែកម្មករកម្មការនីទាំងអស់អត់ព្រមអញ្ចឹងចាំមើលស្រាវទៀតយើងអត់ដឹងទេបញ្ហានេះណាលោកប្រធានបញ្ហានេះយើងទុកឲ្យខាងគណៈកម្មការដោះស្រាយវិវាទពលកម្មជាមួយនឹងក្រុមហ៊ុនចុះ